គាត់ត្រូវការឈ្នះ បាទនេះគឺជាវីដេអូ highlight ទាំងស្រុងនៃការប្រកួតបាទរវាងបាទចិនហុងកុងមកជាមួយនឹងអារ៉ាប៊ីសាអូឌីតជាការប្រកួតទី2បាទនៅក្នុងពានរង្វាន់ AFC Women ASEAN Cup 2026 Qualify គឺថាឱកាសដំបូងរបស់ហុងកុងឥឡូវនេះបាទមួយជើងឆ្វេងជួយបានពីអ្នកចាំទីម៉ូណារបស់អារ៉ាប៊ីសាអូឌីតពីការសុទ្ធសម្ដៅទីរបស់លឿងហុងគួយ បាទយើងឃើញថាម៉ូណាសង្គ្រោះបាល់បានច្រើនលើកច្រើនសារមែនទែនកន្លែងនេះគឺការទាត់ពីចម្ងាយបាទមួយជើងស្ដាំបាទក៏ហើររំលងរបាទីបាទពីកីឡាករនីបាទកូប៉ាលីងឱកាសជាបន្តបន្ទាប់បាទពីការសុទ្ធបាទកន្លែងនេះបាទមួយជើងពីចម្ងាយក៏នៅតែជួយបានពីម៉ូណាម៉ូណាតែងតែសង្គ្រោះបាល់បានជារឿយរឿយៗហើយអ្នកស្រីអាញាកដាលនូឌីរ៉ាសញ្ជាតិតាជីគីស្ថានក៏ផ្លឹមកញ្ចែ បាទបញ្ចប់ការប្រកួតបណ្ដោះអាសន្នវគ្គទី1ក្រុមទាំងពីរបានត្រឹមលទ្ធផលស្មើគ្នា0-0ចូលដល់វគ្គទី2នៃការប្រកួតយើងឃើញថាមានទម្រង់លេងគួរឲ្យកត់សម្គាល់នៃក្រុមទាំងពីរពីការសម្រុកគ្នាបង្កើតឱកាសជាច្រើនលើកច្រើនសារមួយជើងស្ដាំនេះបាទពីការសុទ្ធបាទពីលើដំបូលទូករបស់កីឡាករនីវ៉ាងវិនយូបាទប៉ុន្តែបាទមិនចំគោលដៅនោះទេពីការសុទ្ធបានយ៉ាងស្អាតតែម្ដង ឱកាសទៅជាថ្មីបាទពីហាឡាន់សាំងកាត់បាល់ចូលទៅខាងក្នុងប៉ុន្តែការទះមុខទីបាទជារំលងរបាទីបាទយើងឃើញថាហាឡាន់សាំងគឺជាអ្នកបង្កើតឱកាសបានយ៉ាងស្អាតហើយក៏កាត់បាល់ចូលមកខាងក្នុងថែមត្រង់នេះបាទបើជាបាទរំលងរបាទីគួរឲ្យសោកស្ដាយការប្រឡែងមកស្លាប់ខាងស្ដាំបាទយើងឃើញថាស្រីយ៉ាងកណ្ដាលលើកទង offside ប៉ុន្តែមិន offside ទេហើយក៏បាទទាត់ជើងស្ដាំនេះបាទគឺគ្មានសល់ទេពីការអសុទ្ធបញ្ចូលទីបាទបានយ៉ាងល្អបាទបានយ៉ាងល្អបាទយើងឃើញថាយើងមើលកន្លែងនេះអ្នកស្រីអាញាកណ្ដាលខ្សែបន្ទាត់លើកទង offside តែអាញាកណ្ដាលទូនិយាយថាអាញាកណ្ដាលនៅលើទីលានមិនលើកទងមិនផ្លុំកញ្ចាស់នោះទេហើយក៏ថែមបាទមួយជើងស្ដាំបានយ៉ាងល្អទះផ្លាចូលមុំធំតែម្ដងបាទពីការអសុទ្ធបញ្ចូលទីរបស់ហាឡាន់សាន់បាទការបញ្ចប់ទីបែបនេះហើយបានផុតដៃបាទមុនណាហើយក៏រកបានមួយគ្រាប់នៅនាទីទី63ធ្វើឲ្យបាទគ្រូបង្គោលរបស់ហុងកុងលោកហូសេរីកាដូរ៉េមបូគឺសប្បាយរីករាយមែនទែនការទាត់បាល់ហ្វ្រីគិតចុងម៉ោងក៏ជួយបានពីមុនណាពីការអសុទ្ធសម្ដៅទីរបស់អកូប៉ាលីងលូកាបាទអ្នកស្រីញ៉ាកដាលបាទណូឌីរ៉ាក៏ផ្លុំបញ្ចប់ការប្រកួតទាំងស្រុងបាទក្រុមទាំងពីរគឺថាចិនហុងកុងទទួលបាន3ពិន្ទុជាលើកដំបូងរបស់ខ្លួនបន្ទាប់ពីប្រកួតដំបូងស្មើជាមួយនឹងក្រុមយុវជាតិនារីកម្ពុជាបាទអញ្ចឹងមាន4ពិន្ទុក្នុងខ្លួនខណៈដែលអារ៉ាប៊ីសាអូឌីតគឺមិនមានពិន្ទុនោះទេហើយក៏អាចនិយាយបានថាបាទគឺទៅផ្ទះមុនគេសម្រាប់អារ៉ាប៊ីសាអូឌីតប៉ុន្តែនៅសល់ការប្រកួតចុងក្រោយជាមួយនឹងក្រុមយុវជាតិនារីកម្ពុជា។